សួស្តីបងប្អូនទាំងអស់គ្នាជួបគ្នាម្ដងទៀតនៅថ្ងៃនេះផងដែរជួបជាមួយខ្ញុំបាទ Nara ឥឡូវនេះខ្ញុំមានមេរៀនថ្មីមួយទៀតដែលមេរៀននោះមានចំណងជើងថា past simple tense positive irregular verb អញ្ចឹងចំណុចទី19នោះគឺយើងរៀនអំពី past simple tense positive irregular verb មានន័យថាកិរិយាសព្ទបន្ទៀងទាត់ឬក៏កិរិយាសព្ទដែលប្រែប្រួលគឺមានអក្សរបកប្រែខ្មែរខាងលើនេះជាឧទាហរណ៍ខាងក្រោមដូចជាពាក្យ we saw a good film last night យើងបានមើលរឿងកុនដ៏ល្អមួយកាលពីយប់មិញអញ្ចឹងពាក្យ saw នេះគឺវាជាពាក្យកិរិយាសព្ទខ្ទង់ទី2ដែលពាក្យដើមវាគឺមកពីពាក្យ see អញ្ចឹងបន្ទាប់ពី see មកគឺ saw នឹងហើយគឺបញ្ជាក់អំពី past simple tense ហ្នឹងហើយគឺ see មួយហ្នឹងគឺ past simple tense ហើយកិរិយាសព្ទខ្ទង់ទី2ហ្នឹងហើយគឺជាកិរិយាសព្ទដែលមិនទៀងទាត់ឬក៏កិរិយាសព្ទដែលប្រែប្រួលហ្នឹងហើយគឺមានន័យថាវាប្រែប្រួលពី see មក saw អញ្ចឹងយើងបាន we saw a good film last night តទៀត I bought នេះពាក្យដើមវាមកពីពាក្យ buy ទិញវាផ្លាស់ប្ដូរពីខ្ទង់ទី1មកខ្ទង់ទី2ទៅជា bought នេះបកថាបានទិញ I bought all my Christmas present at the weekend ខ្ញុំបានទិញកាដូ Christmas របស់ខ្ញុំនៅថ្ងៃចុងសប្តាហ៍តទៀត They had a good time at the party អញ្ចឹង had នេះគឺជាពាក្យអតីតកាលហើយបានមានវាមកពីពាក្យ have had អញ្ចឹងវាបញ្ជាក់អំពី past simple tense ដែរអញ្ចឹងវាផ្លាស់ប្ដូរពីពាក្យ have មក had អញ្ចឹង They had a good time at the party ពួកគេបានមានពេលវេលាជួបជុំគ្នាយ៉ាងល្អនៅក្នុងពិធីជប់លៀងអញ្ចឹងវាបញ្ជាក់អំពីសកម្មភាពដែលបានកើតឡើងក្នុងអតីតកាលតមកខាងក្រោមទៀតយើងមើលទម្រង់គេនិយាយថាម៉េចទម្រង់គេនិយាយថា form គឺជាទម្រង់ដូចជាឧទាហរណ៍ខាងក្រោមមានពាក្យ I you see he it we they saw នេះមានថាបានឃើញអញ្ចឹងមានថា I you see he it we they ហ្នឹងគឺប្រើជាមួយ saw បានដូចគ្នាមិនថាបរិបទទីប្រមាណទី1ទី2ឬក៏ទី3គឺយើងអាចប្រើបានជាមួយពាក្យ saw ហ្នឹងអញ្ចឹងមើលការបញ្យល់ខាងក្រោមគេថាម៉េច the verb is the same for all person គេថាកិរិយាសព្ទគឺវាមានលក្ខណៈដូចគ្នាក្នុងការប្រើជាមួយនឹងបុរសទាំងអស់ឬក៏មនុស្សទាំងអស់ដូចជាឧទាហរណ៍បុរសទី1ទី2ទី3ហ្នឹងគឺវាកិរិយាសព្ទហ្នឹងគឺគេអាចប្រើជាមួយបុរសទាំងអស់គឺមានន័យថាមនុស្សទាំងអស់ដូចជា I you they he she ហ្នឹងឬក៏វាអាចហៅឈ្មោះបានមួយទៀតថាបុរសទី1ទី2ឬក៏3បញ្ជាក់ទៅលើ all person ហ្នឹងអញ្ចឹងចំណុចសម្គាល់ទី2 there are a lot of irregular verbs គេថាម៉េចមានកិរិយាសព្ទដែលប្រែប្រួលជាច្រើនឬក៏កិរិយាសព្ទដែលមិនទៀងទាត់ជាច្រើនហើយចំណុចហ្នឹងអញ្ចឹងយើងត្រូវកត់សម្គាល់ជាមួយនេះហើយនឹងជំនេះអញ្ចឹងវាកិរិយាសព្ទមិនទៀងទាត់ឬក៏កិរិយាសព្ទប្រែប្រួលហ្នឹងគឺវាប្រើបានជាមួយបុរសទាំងអស់មិនថាបុរសទី1ទី2ឬក៏ទី3ទេហើយមួយទៀតគេបញ្ចូលថាគឺវាមានកិរិយាសព្ទដែលប្រែប្រួលឬក៏កិរិយាសព្ទដែលមិនទៀងទាត់ហ្នឹងច្រើនសម្បើមណាស់ហើយបើសិនជាយើងចង់ដឹងច្បាស់យើងអាចបើកទៅខាងទំព័រចុងក្រោយគេនៃវចនានុក្រមយើងប្រកាសជាឃើញ irregular verb ហើយវាមាន3ខ្ទង់ទី1ទី2ទី3បច្ចុប្បន្នកាលអតីតកាលនិងបច្ចុប្បន្នកាលអតីតកាលបរិបូរណ៍ហ្នឹងអញ្ចឹងយើងចូលមកកន្លែងអនុវត្តជាមួយគ្នា practice គឺទីនេះហើយគឺជា practice គេទាមទារឲ្យយើងអនុវត្តអញ្ចឹងយើងមើលចំណុចទី19 complete the table below គេឲ្យយើងបំពេញនៅតារាងនៅខាងក្រោមហ្នឹងតារាងខាងក្រោមហ្នឹងមានន័យថាតារាងនេះតារាងខាងក្រោមហ្នឹងអូខេអញ្ចឹងយើងមើលវាមានinfinitive មានកិរិយាសព្ទខ្ទង់ទី1ឬក៏កិរិយាសព្ទដើម past simple នេះមានន័យថាអតីតកាលធម្មតាគឺវាផ្លាស់ប្ដូរពី
បច្ចុប្បន្នកាលធម្មតាទៅជាអតីតកាលធម្មតាមានថាកិរិយាសព្ទខ្ទង់ទី1ផ្លាស់ប្ដូរទៅជាកិរិយាសព្ទខ្ទង់ទី2បច្ចុប្បន្នទៅអតីតកាលអញ្ចឹងឧទាហរណ៍ពាក្យដែលគេឲ្យឧទាហរណ៍គឺពាក្យ bring វាផ្លាស់ប្ដូរទៅជា brought ហ្នឹងហើយគេហៅ past simple ឧទាហរណ៍ទៀតពាក្យ buy វាផ្លាស់ប្ដូរទៅជា bought ទិញបានទិញអញ្ចឹងទៅនាំយកបាននាំយកអញ្ចឹងទៅពាក្យ come ទៅជា came do ទៅជា did drink ទៅជា drank អញ្ចឹងពាក្យកន្លែងនេះ draw អញ្ចឹងពាក្យដើមពាក្យគេឲ្យយើងពេញពាក្យ sorry ផ្លាស់ប្ដូរ font តិចrank ទៅ try អូខេទៅជា draw find ទៅជា found flow ទៅជា flow forget ទៅជា forgot get up ទៅជា got up give ឥឡូវយើងមើលសំទោសយើងមើលខ្ទង់ទី2ដូចគ្នា infinitive ផ្លាស់ប្ដូរទៅជា past simple បច្ចុប្បន្នកាលផ្លាស់ប្ដូរទៅជាអតីតកាលធម្មតាអញ្ចឹងពាក្យ give ផ្លាស់ទៅជា gave ឲ្យបានឲ្យ go ទៅជា went ទៅបានទៅអញ្ចឹង have ទៅជា had មានបានមានអញ្ចឹងទៅ know ទៅជា knew live ទៅជា left អញ្ចឹងពាក្យដែលគេឲ្យខាងនេះ lost អញ្ចឹងយើងបច្ចុប្បន្នកាល infinitive ទម្រង់ទី1គឺពាក្យវា lost អូខេ make ទៅជា met meet ទៅជា met put គឺ put ដដែលអត់ផ្លាស់ប្ដូរទេ read ទៅជា read ដដែលអញ្ចឹងយើងមើលកន្លងទី3គឺ infinitive ដូចគ្នាកិរិយាសព្ទខ្ទង់ទី1ឬក៏កិរិយាសព្ទបច្ចុប្បន្នកាលធម្មតាទៅជា past simple មានតែអតីតកាលធម្មតាគឺវាផ្លាស់ប្ដូរនឹងបែបម៉េចដូចជាឧទាហរណ៍ពាក្យ run ទៅជា ran see ទៅជា saw ទីនេះគឺយើងសរសេរខុស shut ទៅជា shut ដដែលអូខេ swim ទៅជា swam take ទៅជា took teach ទៅជា taught tell ទៅជា told sing ទៅជា thought understand ទៅជា understood write ទៅជា wrote អញ្ចឹងគឺវាមានលក្ខណៈបែបហ្នឹងក្នុងការដែលយើងផ្លាស់ប្ដូរពី infinitive ទៅជា past simple គឺយើងត្រូវប្រើការចងចាំដើម្បីឲ្យយើងអាចងាយស្រួលក្នុងការនិយាយឲ្យបានល្អឬក៏សរសេរឲ្យបានល្អនៅទម្រង់វេយ្យាករណ៍នៃភាសាអង់គ្លេសដែលទាក់ទងទៅនឹងការផ្លាស់ប្ដូរកិរិយាសព្ទខ្ទង់ទី1កិរិយាសព្ទដើមហ្នឹងទៅជាអតីតកាលធម្មតាគឺវាផ្លាស់ប្ដូរបែបហ្នឹងអញ្ចឹងយើងប្រើការចងចាំចំណុចនេះទាំងអស់គ្នាដើម្បីយើងងាយស្រួលក្នុងការដែលយើងប្រើក្បួនច្បាប់នៃវេយ្យាករណ៍ឲ្យបានល្អអូខេខ្ញុំ scroll ឡើងមើលបន្តិចហ្នឹងហើយគេហៅថា past simple tense positive irregular verb មានថាទម្រង់អតីតកាលធម្មតាគឺទម្រង់ស្របដែលគេចង់ពិពណ៌នានឹងបង្រៀនយើងអំពី irregular verb នោះគឺមានន័យថាកិរិយាសព្ទមិនទៀងទាត់ឬក៏កិរិយាសព្ទដែលវាប្រែប្រួលនឹងគឺវាប្រែប្រួលបែបម៉េចវាមិនទៀងទាត់បែបម៉េចគឺមានន័យថាអញ្ចេះវាប្រែប្រួលពីកិរិយាសព្ទខ្ទង់ទី1ទៅទី2វាមានផ្លាស់ប្ដូររូបរាងពី bring ទៅជា brought ហ្នឹងហើយគឺមានន័យថាមិនទៀងទាត់ហ្នឹងហើយគេហៅថាប្រែប្រួលហើយហ្នឹងហើយគេហៅថាមិនទៀងទាត់អញ្ចឹងសូមអរគុណសម្រាប់ការដែលយើងបានសិក្សាមេរៀនថ្មីនេះជាមួយគ្នាអំពី past simple tense irregular verb សង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងបានយល់ហើយបើសិនបើមិនយល់សូមបងប្អូនទាំងអស់ជួយបាន comment នៅពីក្រោមវីដេអូក្រោមនេះដើម្បីឲ្យខ្ញុំនឹងជម្រាបជូនបន្ថែមទៀតហើយសូមអរគុណសម្រាប់ការទស្សនានិងការរៀនជាមួយគ្នាមេរៀនថ្មីនេះសូមបងប្អូនបានជួយចុច subscribe ម្នាក់មួយផងដែរសូមអរគុណ